សូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោងប្រាំពីរយប់កម្មវិធីព័ត៌មានដោយពុនសុផុនសង្គ្រោះជាតិនឹងធ្វើសមាជជាតិថ្មីបើផ្លូវឲ្យមានការជ្រើសរើសអនុប្រធានបីរូបស្របតាមនីតិវិធីច្បាប់ក៏ច្បាប់លើកឡើងថាបើស្ថានីយវិទ្យុទូរទស្សន៍មិនព្រមលោកម៉ោងផ្សាយឬក៏ជួលផ្ដាច់មុខឲ្យបាក់ណាមួយក៏ច្បាប់មិនអាចលុបដៃបានដែរក៏ច្បាប់ផ្ដាល់សុពលភាពបេក្ខជនឈរ
ប្រធានាធិបតីម៉ាឌូរ៉ូដោយឥតលក្ខខណ្ឌមុនមហាបាតកម្មក្រុមប្រឆាំងនៅថ្ងៃពុធស្អែក RFI គណៈបក្សសង្គ្រោះជាតិនឹងរៀបចំធ្វើសមាជជាតិថ្មីនៅថ្ងៃអង្គារសប្តាហ៍ក្រោយនេះដើម្បីកែសម្រួលលក្ខន្តិកៈគណៈបក្សឡើងវិញសមាជនេះធ្វើឡើងនៅក្នុងគោលដៅបើកផ្លូវឲ្យមានការជ្រើសរើសអនុប្រធានបក្សបីរូបដែលកំពុងតែប្រឈមនឹងការមិនទទួលស្គាល់ពីក្រសួងមហាផ្ទៃមន្ត្រីចាន់ខ្ពស់គណៈបក្សប្រឆាំងរំពឹងទុកថាសមាជជាតិថ្មីនេះនឹងបញ្ចប់ការខ្វែងគំនិតគ្នាជាច្រើនខែជាមួយនឹងក្រសួងមហាផ្ទៃវ៉ាសំ
ដោយសម្លេងដាច់ខាតលោកប៉ុលហមដែលជាបេក្ខភាពអនុប្រធានមន្ទីរក្នុងចំណោមអនុប្រធានទាំង៣នាក់របស់គណៈបក្សសង្គ្រោះជាតិដែលត្រូវបានទាត់ចោលដោយក្រសួងមហាផ្ទៃកាលពីថ្ងៃទី៥ខែមេសារំពឹងទុកថាសមាជិកថ្មីនេះនឹងបិទបញ្ចប់នូវការខ្វែងគំនិតគ្នាជាមួយនឹងក្រសួងមហាផ្ទៃលើករណីនេះលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានស្វាគមន៍ចំពោះសេចក្តីសម្រេចរបស់គណៈបក្សសង្គ្រោះជាតិប៉ុន្តែលោកបានផ្ដាំទៅកាន់គណៈបក្សសង្គ
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសរើសប្រធានសមាជិកសភាអនុប្រធានថ្មីសមាជិកថ្នាក់គណៈបក្សសង្គ្រោះជាតិបានសម្រេចជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំថ្មីមានលោកកឹមសុខាជាប្រធានលោកប៉ុលហោមលោកស្រីមួសសុខួរនិងលោកអេងឆៃអៀងជាអនុប្រធានសមាជិកសមាជិករបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី 25 ខែមេសាខាងមុខក៏នឹងមិនផ្លាស់ប្តូរសមាជិកអនុប្រធានទាំង3រូបនេះទេនេះបើតាមការបញ្ជាក់ពីលោកប៉ុលហមក្រសួងសុខាភិបាលនៅថ្ងៃអង្គារទី 18 មេសានេះបានចេញលិខិតបំភ្លឺមួយឆ្លើយតបទៅនឹងការផ្សាយរបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកជាភាសាខ្មែរ VOA ថាក្រសួងមិនដែលបានទទួលនៅពាក្យស្នើសុំណាមួយពីលោកគួយមីលីទាំងការងារបើកមុខរបរឯកជននិងការងារមនុស្សធម៌ប្រតិកម្មរបស់ក្រសួងសុខាភិបាលដូចនេះបានធ្វើឡើងបន្ទាប់ពីវិទ្យ
ជាមួយគ្នានេះក្រសួងសុខាភិបាលក៏បានស្នើឲ្យលោកគួយមីលីគោរពតាមច្បាប់ចំនួន3អនុក្រឹត្យចំនួន1និងបទដ្ឋានគតិយុត្តផ្សេងៗទៀតដែលទាក់ទងទៅនឹងវិស័យសុខាភិបាលកម្ពុជា ក៏ច្បាប់បានចេញគោលការណ៍ណែនាំឲ្យស្ថានីយ៍ទូរទស្សន៍និងវិទ្យុឯកជនជួលឬលក់ម៉ោងផ្សាយឲ្យគណៈបកនយោបាយសម្រាប់ការឃោសនាបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបញ្ជាក់ថាការលក់ឬជួលម៉ោងផ្សាយនេះគឺ
ត្រូវគោរពតាមគោលការណ៍ស្មារតីភាពគ្នាក៏ប៉ុន្តែប្រសិនបើម្ចាស់ស្ថានីយ៍ប្រព័ន្ធផ្សព្វផ្សាយមិនព្រមលក់ម៉ោងផ្សាយឬក៏ជួលផ្ដាច់មុខឲ្យប៉ះណាតែមួយនោះក៏គោចបោនៅតែមិនអាចលក់ដៃបានដែរពីព្រោះជារឿងអាជីវកម្មឯកជនហេញយោដំលំអត់ព័ត៌មាន នៅក្នុងដំណាក់ការនៃឱកាសយុទ្ធនាការឃោសនាបោះឆ្នោតក៏ជបបណ្ណាយនាំឲ្យម្ចាស់ស្ថានីយ៍វិទ្យុនិងទូរទស្សន៍ឯកជនទាំងអស់ត្រូវជួលឬលក់ម៉ោងផ្សាយរបស់ខ្លួនឲ្យគណៈបកនយោបាយដើម្បីផ្សព្វផ្សាយពីគោលនយោបាយនិងកម្មវិធីនយោបាយរបស់គណៈបកនយោបាយនីមួយៗការលក់ឬជួលម៉ោងផ្សាយនេះគឺមានរយៈពេល 2 សប្តាហ៍គិតចាប់ពីថ្ងៃទី 20 ឧសភាដល់ថ្ងៃទី 2 មិថុនា ទន្ទឹមនេះម្ចាស់ស្ថានីយ៍វិទ្យុនិងទូរទស្សន៍ឯកជនទាំងអស់ត្រូវគោរពគោលការណ៍របស់កោចបពលគឺត្រូវប្រកាសជាសាធារណៈពីម៉ោងទំនេររបស់ខ្លួនដែលត្រូវសម្រាប់ទុកលក់ឬជួលក្នុងរយៈពេល1ខែ1ថ្ងៃចំណែកតម្លៃលក់ឬជួលនោះត្រូវប្រកាសជាសាធារណៈហើយត្រូវជូនដំណឹងជាលិខិតអក្សរពីការលក់ឬជួលម៉ោងផ្សាយទៅគណៈបកនយោបាយនីមួយៗនោះទៅកាន់កោចបឲ្យបានយ៉ាងតិចដល់5ថ្ងៃមុនថ្ងៃចាប់ផ្ដើមឃោសនាបោះឆ
ដើម្បីលុបបំបាត់ការស្មារតីភាពគ្នាដំឡៃស្មារតីគ្នានិងតាមលំដាប់លំដោយមុនក្រោយម្ចាស់ស្ថានីយ៍វត្ថុនឹងទូរទស្សន៍ត្រូវយកចំនួនម៉ោង ក៏លោកហងពុធាថាកោចបនៅតាមមិនអាចលោកដៃនៅក្នុងរឿងអាជីវកម្មឯកជនបើទោះបីជាយ៉ាងនេះក៏ដោយចុះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបង្កើតកម្មវិធីស្មារតីភាពគ្នាដាច់ដោយឡែករបស់ជាតិគឺផ្ដល់ពេលវេលា7នាទីកន្លះសម្រាប់គណៈបកនយោបាយនីមួយៗនិយាយពីកម្មវិធីនយោបាយនិងគោលនយោបាយរបស់ខ្លួនហើយថតទុកយកទៅចាក់ផ្សាយនៅវត្ថុនឹងទូរទស្សន៍ជាតិបានមួយថ្ងៃម្ដងចំនួន 7 នាទីកន្លះគ្រប់គណៈបកនយោបាយសូមបញ្ជាក់សារជាថ្មីថាយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខនេះគឺមានរយៈពេលដល់4ថ្ងៃគឺចាប់ពីថ្ងៃទី21ឧសភាដល់ថ្ងៃទី2មិថុនាចំណែកម៉ោងផ្សាយឃោសនាគឺចាប់ពីម៉ោង7ព្រឹកដល់ម៉ោង10យប់តែអំឡុងពេលម៉ោង12ថ្ងៃត្រង់ទៅដល់ម៉ោង2រសៀលគឺជាម៉ោងឈប់សម្រាកដោយឡែកនៅថ្ងៃទី2មិថុនាជាថ្ងៃចុងក្រោយគឺអាចនៅតែបន្តផ្សាយរហូតដល់ម៉ោ
ជាបន្តនាយកពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបនៅព្រឹកថ្ងៃអង្គារនេះបានប្រកាសទទួលស្គាល់បេក្ខភាពសម្រាប់ឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់សរុបជាង 9000នាក់នៅក្នុងនោះមានស្ត្រីជាង 20000នាក់បើតាមកោចបដែលសារតែគណៈបដិយោបាយខ្លះពិបាកស្វែងរកបេក្ខជនមកឈរឈ្មោះទើបធ្វើឲ្យចំនួនបេក្ខជនឈរឈ្មោះអាណត្តិ3ដែលមានបេក្ខជនសរុបជាង 10000នាក់ស្រីសុភរិកាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបនៅព្រឹកថ្ងៃទី18មេសានេះបានប្រកាសទទួលស្គាល់បេក្ខភាពឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4សរុបជាង 90000គណៈបកទាំង12ដែលចូលរួមបោះឆ្នោតឆ្នាំ2017នេះមានតែពីរគណៈបកនយោបាយតែប៉ុណ្ណោះគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គមជាតិដែលមានសមត្ថភាពចុះបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតនៅគ្រប់ឃុំសង្កាត់ទូទាំងប្រទេសចំណែកគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជាដាក់បេក្ខជនឈរឈ្មោះ ជាយកតំណែងប្រធានអនុប្រធាននិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់សរុបជាង 11,570 អាសនៈដែលមាននៅក្នុងឃុំសង្កាត់សរុប 1,646 ឃុំសង្កាត់ទូទាំងប្រទេស
អ្នកនាំពាក្យកោជបលោកហងពុធាបានបញ្ជាក់ប្រាប់បញ្ជុបារាំងនៅថ្ងៃអង្គារនេះថាគណៈបកនយោបាយមិនសូវល្បីឈ្មោះមួយចំនួនមានការពិបាកស្វែងរកបេក្ខជនមកឈរឈ្មោះបោះឆ្នោតតំណាងឲ្យគណៈបករបស់ខ្លួនលោកបានបន្ថែមថាអំឡុងចុះបញ្ជីបេក្ខជនមានបេក្ខជនឈរឈ្មោះបោះឆ្នោតជាង10នាក់បានលាឈប់ដោយសារមិនពេញចិត្តនឹងលេខរៀងបាត់តារាងក្នុងបញ្ជីផ្ទៃក្នុងគណៈបកនយោបាយរបស់ពួកគេហើយមានបំណងលួចទៅឈរឈ្មោះក្នុ
ការមីតូណាឆ្នាំ2017បន្ទាប់ពីផ្ដល់សុពលភាពបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់អាណត្តិទី4ឆ្នាំ2017បន្ទាប់ពីផ្ដល់សុពលភាពបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ផ្លូវការក៏ជបនឹងផ្ដើមចែកបានព័ត៌មានអ្នកបោះឆ្នោតនៅតាមភូមិក្នុងឃុំសង្កាត់ចាប់ពីថ្ងៃទី15ពីមេសាដល់ថ្ងៃទី16ខែឧសភាបើលើករយៈពេលនេះពលរដ្ឋក៏អាចទៅទទួលយកបានព័ត
ដែលមានការបោះឆ្នោតមួយនៅក្នុងខេត្តមណ្ឌលគិរីកាលពីរសៀលម្សិលមិញនៅក្នុងចំណោម15អ្នកនោះអ្នករបួសធ្ងន់ចំនួន6អ្នកនិងរបួសស្រាលចំនួន9អ្នកបើតាមសេចក្តីប្រកាសព័ត៌មានរបស់បេឡាជាតិរបស់សន្តិសុខសង្គមនៅថ្ងៃទី15មេសានេះគិតត្រឹមព្រឹកមិញនេះអ្នករងរបួសធ្ងន់ទាំង6អ្នកត្រូវបានបញ្ជូនទៅសង្គ្រោះនិងព្យាបាលនៅមន្ទីរពេទ្យខេត្តកំពង់ចាម ជាសម្ញាមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនយោបាយមួយថ្ងៃដឹងលទ្ធផលប្រជាមតិនៅទូគីដែលបង្ហាញពីជោគជ័យយ៉ាងប្រព្រឹត្តប្រថុយរបស់សម្លេងគាំទ្រការធ្វើកំណត់ទម្រង់របស់លោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកបានទូរស័ព្ទទៅកាន់លោកអេដូកានប្រធានាធិបតីទូគីកាលពីយប់ថ្ងៃច័ន្ទដើម្បីអបអរជ័យជំនះនេះនេះបើតាមការប្រកាសរបស់សេតវិមានអាមេរិកដែលយ៉ាងណានៅក្នុងកិច្ចការសន្ទនាគេពុំបានឃើញល
ទូគីគឺកំពុងតែធ្លាក់នៅក្នុងរបបផ្ដាច់ការមុនពិសេសជូនព័ត៌មានទស្សនា ការពីយុគថ្ងៃច័ន្ទសេតវិមានអាមេរិកបានប្រកាសផ្សាយនៅរបាយការណ៍នៃកិច្ចសន្ទនាតាមទូរស័ព្ទរវាងលោកប្រធានាធិបតីដូណាល់ត្រាំនិងលោកប្រធានាធិបតីទូគីអាដូហ្កាន់យោងតាមរបាយការណ៍នេះលោកដូណាល់ត្រាំបាននិយាយឆ្លើយឆ្លងក្នុងន័យអបអរសាទរចំពោះជោគជ័យរបស់លោកប្រធានាធិបតីទូគីដែលបានទទួលជោគជ័យជាមួយនឹងរដ្ឋផលប្រជាមតិការពីថ្ងៃអាទិត្យលោកត្រាំក៏បានឆ្លៀតអរគុណលោកអាដូហ្កាន់ដែលបានជួយគ្រប់គ្រងនៅច
ដែលអ៊ែរដូហ្កានបានសំណូមពរឲ្យអាមេរិកធ្វើអ្វីបន្ថែមទៀតឲ្យបានច្រើនជាងនេះ មិនត្រឹមតែមិនបានលើកឡើងដោយផ្ទាល់មាត់អំពីរបបនយោបាយបែបប្រកាសរបស់លោកអាដូហ្កានផ្ទុយទៅវិញលោកដូណាល់ត្រាំបែរជាអបអរជ័យជំនះរបស់លោកអាដូហ្កានប្រទេសជាច្រើននៅអឺរ៉ុបបានសម្ដែងការព្រួយបារម្ភចំពោះទំនោរប្រកាសរបស់លោកអាដូហ្កានព្រោះជ័យជំនះនៃប្រជាមតិនេះនឹងអនុញ្ញាតឲ្យប្រធានាធិបតីរូបនេះធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញក្តាប់អំណាចយ៉ាងណែនទាំងទៅលើសភានិងប្រព័ន្ធតុលាការហើយពិសេសនោះគឺអាចកាន់អំ
ដល់ឆ្នាំ2023ខុសពីលោកដូណាល់ត្រាំដែលមិននិយាយអ្វីសោះក្រៅតែពីជួយអមេដឹកនាំប្រទេសនៅអឺរ៉ុបបានអំពាវនាវឲ្យប្រធានាធិបតីទូគីគោរពសិទ្ធិធ្វើនយោបាយរបស់គណៈបកប្រឆាំងព្រមទាំងគោរពសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនៅទូគីដោយឡែកបន្ទាប់ពីបានប្រាប់ពីបំណងធ្វើប្រជាមតិដើម្បីបង្កើតឲ្យមានទស្សនៈប្រជាជីវិតនៅថ្ងៃអង្គារនេះលោកប្រធានាធិបតីទូគីបានថ្លែងអំពីចេតនារបស់លោកក្នុងការរៀបចំប្រជាមតិ
ប្រមុខដឹកនាំរបស់លោកហ៊ុនសែនបានបាយខ្នងដាក់សហភាពអឺរ៉ុបជាផ្លូវការហើយ នៅថ្ងៃច័ន្ទម្សិលមិញប្រមុខដឹកនាំកងទ័ពវេនេស៊ុយអឡាបានសម្ដែងការគាំទ្រឥតលក្ខខណ្ឌដល់ប្រធានាធិបតីនីកូឡាម៉ាឌូរ៉ូដែលកំពុងតែប្រឈមនឹងមហាបាតកម្មដឹកនាំដោយក្រុមប្រឆាំងដែលត្រូវធ្វើនៅថ្ងៃពុធស្អែកបកប្រឆាំងដែលមានសម្លេងភាគច្រើននៅសភាទាមទារឲ្យមានការបោះឆ្នោតមុនអាណត្តិប្រទេសចំនួន11នៅតំបន់អាមេរិកឡាទីនបានអំពាវនាវឲ្យវេនេស៊ុយអឡាកាពីសិទ្ធិនៅក្នុងការធ្វើបាតកម្មជំនួយព
យើងងាកមកនិយាយពីអញ្ញាធរក្រុងបាងកកទៅបានប្រកាសនៅថ្ងៃអង្គារទី18មេសានេះថាចាប់ពីពេលនេះតទៅការលក់ដូរអនាធិបតេយ្យនៅតាមចិញ្ចើមផ្លូវសំខាន់ក្នុងទីក្រុងបាងកកនឹងត្រូវហាមឃាត់ការធ្វើដូចនេះគឺដើម្បីរក្សាសណ្តាប់ធ្នាប់សាធារណៈធានាឲ្យមានអនាម័យព្រមទាំងរំដោះចិញ្ចើមផ្លូវបញ្ជាការកកស្ទះចរាចរណ៍នេះបើតាមការអះអាងរបស់សាលាក្រុងបាងកក ជាមិនចាប់ព័ត៌មានអន្តរជាតិនិយាយពីរដ្ឋមន្ត្រីក្រសួងការពារជាតិជប៉ុនបានប្រកាសនៅថ្ងៃអង្គារនេះថាជប៉ុនត្រៀមខ្លួនបញ្ជូនទ័ពឲ្យចូលទៅជម្លៀសពលរដ្ឋរបស់ខ្លួនចេញពីឧបទ្វីបកូរ៉េនៅក្នុងករណីផ្ទុះវិបត្តិជាមួយនឹងកូរ៉េខាងជើងការប្រកាសនេះក៏បានធ្វើឡើងស្របពេលនៅក្នុងជំនួបជាមួយនឹងលោកអនុប្រធាននាយដ្ឋប្តីអាមេរិកមៃក៍ផែនដែលកំពុងតែបំពេញទស្សនកិច្ចនៅជប៉ុនចំណែកលោកស៊ី
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz
ជាបន្តទៅទីនេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ កបឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ 1,546 ការចុះបញ្ជីបេក្ខភាពឈរឈ្មោះដែលមកពីដល់ពីគណៈបញ្ញយោបាយនៅអាណត្តិ4នេះខុសប្លែកពីបេក្ខភាពអាណត្តិមុនៗយ៉ាងដូចម្ដេចដែរអាដាមបាទក៏ជាបងសង្កេតឃើញថាគណៈបញ្ញយោបាយហាក់ដូចជាបានរៀបចំខ្លួនបានល្អសម្រាប់ការប្រកួតប្រជែងនេះគណៈបញ្ញយោបាយបានដាក់ពង្រាយនៅបេក្ខជនរបស់ខ្លួនទៅតាមលទ្ធភាពដែលខ្លួនអាចធ្វើបានក្នុងនោះមានគណៈបកធំពីរដែលដាក់បេក្ខជននៅគ្រប់ ហើយបញ្ហាប្រឈមមួយទៀតយើងឃើញថាគណៈបញ្ញយោបាយខ្លះលោកបានសុំពន្យាបាទពន្យាពេលនៃការដាក់បេក្ខជនជាដើមដែលកោះជបមិនអាចធ្វើទៅបានហើយបើតាមសង្កេតទៅគណៈបច្ចុប្បន្ននោះលោកមានបេក្ខជនរបស់គាត់នៅខាងក្រៅប្រទេសអញ្ចឹងគាត់ចង់ដកខ្លួនទៅឈរឈ្មោះឲ្យបេក្ខជននៃគណៈបកផ្សេងបាទហើយបញ្ហាប្រឈមមួយទៀតយើងឃើញថាគណៈបញ្ញយោបាយខ្លះលោកបានសុំពន្យាបាទពន្យាពេលនៃការដាក់បេក្ខជនជាដើមដែលកោះជបមិនអាចធ
ปัญหาประชมเซนติสยื่นเมื่อเคยจำลองท่าคณะปะคลาสเมียนชันเตะมุมมดนะคนได้โลกปิดบ้านองค์การสไวโรคไปจนระบอกล้วนปิดโปรธากาสไวโรคไปจนนี่คืออาศัยตัวเลือกเกจมุระบอกคณะปะได้บัตรสัญจรคณะปะน้องสนับเตยหลุมดับเรียงระบายใจเตยคือทางงี้เราไปจนคณะปะคลาสโลกมันเศร้าเชียเมียนทิพย์ระบายบ้านในจังเตยโลกปิดบ้านองค์การเราไปจนหายปัญหานี้ไปคลาสคณะปะน้องโลกชุกการหลุมดับได้หายไอซาได้ คณะกรรมการจีรุจอมกับวัชนาทัยตายสำรูลนุกุธาสำรูลให้รงจำรงจำไม่สำรูลดอกจังเต้คือท่าในชีปัญญาประชมมุ่ยได้คณะกรรมการจีเนื้อเตอร์โอปไลเปเวลีปัญตายยานาคดอยก็จะบอกกรุกรองในการประชาเดบานกรงตกคือไงจีดอกประบายไม่ซานิจิตไงบัดสายในบัญชีไปจนหนึ่งคณะปะได้กดไปเจนพลอยกาจังบาสันชีคณะปะนาลูกจองดอกไปจนอย่างนั้นคือก็จะบอกสวากุมนุกาตะตัวปัญตายก่อนท่า ไปจนนุ่มนับไปได้บานดอกเจนพิมพ์จีนหายโลกอดมีนออกการแต่ช่วยชูนักหนักปะนับเซนจิตได้ปีโปรธาวีออกไงจะหายบ้างไอ้ต้องให้ไปแจ้งบ้านนี่ทางเรียนไปกับจุนประมาณเนี้ยได้บ้านเรียนโชคปีไปกับเพียบโชว์ชูบอชนะเนี่ยได้เรียนบ่มน้องคือมันเลยปีมาเพย์เนี่ยได้บ้างปนท้ายอดจอดบ้านเรียนโชคได้ปีโปรก็จะบอกมันเอาเมียนการเรียนโชคเต็มดวงไป ปัตย์ปุกกฎบันดักปีสมชกมกันก็จะบอยเลยเราบ้ากฎบันสนาเตอร์ขณะกรรมการคุมสการีจอมกาวชนาทนำไปสมชกนะบ้าปัตย์ขณะกรรมการคุมสการีจอมกาวชนาทมันอันวัดเอาไว้ตุ้ยปีสิกไรใจในขนมบัตรคีนังในเตะที่บ้านใช่ไหมช่วงปัตย์ปีประกาศสปอร์ลพีไปกิจจุนหายตาเมียนใบกะล่างจมพูนเนี่ยดักปีสมชกให้เราเยื่อตึมนึงประกาศสปอร์ลพีไงนั่งจังยังตอนตัวบ้านปอร์เมียนธาเมียนนาสมชกในลายเต้ปัตย์กลมน้องในเนี่ยสมชกน้อยจอง ชอบปีปะมวยโจลปะมวยเทียบปัตย์บัตรสัญญาสมชอบปีปะมวยหายอดอาโจลปะมวยเทียบทั้งป่าฮัจิกรมันสมชอบวินเดมาไอ้น้องไอ้ปัจจัยมาเนี่ยไปกิจจนต่างนู้นมองปีกันอ่ะปะอยู่ใบนะครับช่อมจำมันออกใช่ไหมไปกิจจนมาปีกันอ่ะปะอยู่ใบนะบ่ไอ้น้องตามประเด็นในการบอชนาทเชื่อกรมประชาคมสังกัดอนาติบุญนึงประตัวปีประกาศสปอร์ลพีไปจีไปกิจจนโชว์ชั่วโมงบอชนาทเพลย์การหายก็จะบอกหนึ่งจับประดามใช้บันปอร์มีเนี่ยบอชนาทในตามภูมิขนมคมสังกัดจับปีทั้
ហើយបានបោះពុំតាមតែចំនួនអ្នកបោះឆ្នោតនៅក្នុងបញ្ជីផ្លូវការឆ្នាំ 2016ដែលមានជិត8លានអ្នកអាយដាមសូមបញ្ជាក់បន្តិចតើអ្វីជាបានព័ត៌មានអ្នកបោះឆ្នោតបានព័ត៌មានអ្នកបោះឆ្នោតគឺជាបានដែលផ្ដល់ព័ត៌មានជូនដល់អ្នកបោះឆ្នោតដើម្បីឲ្យពិនិត្យមើលនៅ ទិន្នន័យរបស់ខ្លួនពិសេសឈ្មោះរបស់ខ្លួនដែលមានចែងនៅក្នុងបញ្ជីនឹងមានភាពត្រឹមត្រូវហើយឬនៅទី2ក៏ជម្រាបជូនអំពីទីតាំងកាយឡ័យហើយនិងលេខកូដកាយឡ័យដែលខ្លួនត្រូវទៅបោះឆ្នោតនៅក្នុងបានព័ត៌មាននោះក៏មានសេចក្តីអញ្ជើញថាឲ្យទៅបោះឆ្នោតនៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017ហើយនៅក្នុងឈ្មោះ ក៏បច្ចៈពីលេខរៀងនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតដូច្នេះស្រុកមកបានព័ត៌មានអ្នកបោះឆ្នោតគឺក្នុងន័យគ្រប់អញ្ជើញឲ្យបងប្អូនត្រៀមលក្ខណៈហើយក៏បច្ចៈដែរថាត្រូវប្រើប្រាស់នៅលក្ខខណ្ឌដើម្បីបានបោះឆ្នោតគឺមានឈ្មោះក្នុងបញ្ជីហើយនឹងមានឯកសារបញ្ជាក់អត្តសញ្ញាណក្នុងនោះឯកសារបញ្ជាក់អត្តសញ្ញាណអនុញ្ញាតបានជា 2 ឆ្នាំបំរើឯកការបោះឆ្នោតនោះទើបអាចបោះឆ្នោតបានបាទតែដល់ក្នុងបានព័ត៌មានរបស់ឆ្នោតលើកនេះមានរូបថតនៃបោះឆ្នោតទេមិនមានរូបថតអ្នកបោះឆ្នោតទេបាទតែដល់មិនបានជាបានព័ត៌មានរបស់ឆ្នោតនឹងត្រូវបោះធ្វើតាមអាសលក្ខសម្រាប់អ្នកបោះឆ្នោតម្នាក់បាទពីព្រោះបាននោះត្រូវផ្ដល់ព័ត៌មានផ្ទាល់ដល់មនុស្សម្នាក់នោះដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតបាទ ឯកឧត្តមបញ្ជាក់ថាបានព័ត៌មានអ្នកបោះឆ្នោតនឹងមានឈ្មោះមានការយ៉ាឡៃប៉ុន្តែនៅក្នុងគេហទំព័រវូថាលីនឹងប្រជាពលរដ្ឋក៏អាចទៅបានទៅរកឈ្មោះរបស់ពួកគាត់លេខកូដការយ៉ាឡៃនឹងតាមរយៈគេហទំព័រវូថាលីស.org.ke ដែរហើយគេហទំព័រនេះអនុញ្ញាតឲ្យអ្នកបោះឆ្នោតនោះគាត់អាចប្រើលេខកូដអត្តសញ្ញាណប័ណ្ណនឹងទៅរកការយ៉ាឡៃបានងាយស្រួលឯកឧត្តមថាគេហទំព័រនេះនឹងដាក់ឲ្យដំណើរការរហូតដល់ថ្ងៃបោះឆ្នោតឬក៏យ៉ាងណាបាទក៏ច្បាស់នឹងដាក់ឲ្យដំណើរការរហូតដល់ថ្ងៃបោះឆ្នោតហើយក៏ច្បាស់ក៏បានបង្កើតនៅមណ្ឌលព័ត៌មានមួយហើយថាខលសិនថាចឹងប៉ះសិនបើបងប្អូនប្រជាពលរដ្ឋលោកអត់អាចរកឃើញ
tam website nung tế lục ai đã call từ một đôi bọn miền nắng hay tin nút kia đường sài top đòi toàn một thà chung một quạt nơi con ông cung sẵn cảnh ná hay lấy câu ca giờ lại trong ná để có trực tự bọc nọt à. Anh ông mến tên kia hạ tùm bộ voterlist.org.ca ní chỉ nhận nhuốc tay anh ta rong ca chia diêm hạch cho tôi bóng phá anh ta nền này hay đòi phía kia nà mật lúc ta có cho bó thử ní lưu đầm ná ca bọc ở đây rồi bó kia hạ tùm bộ ní dàng mít là hốt đó ngay bọc nọt. Dương khơi hai thà ca chết chô hạch phí đó mình phải bác bó lòn mình chi bọc nọt tê bàn này thà bệnh chi bọc nọt đại bàn tục đã và có bọc đôi sự vật phía bọc cô cho bó nó cứ bà đại xa tốc đôi mình phía chọc cho mùi internet ấy chẳng o hai bệnh chi chung mùa bọc nọt play ca này ấy còn bàn bọc bùm chia cả đá chia hát cô phí phía ta đó không dừng cắt rùi hỏi đài chẳng ca phía diêm hạch chô lấy cư chia ca phía diêm bác bó sạch càng cao này bệnh chi chung mùa bọc nọt tại bà nọt thế bà anh ông nghĩa mò bàn bò miền ở bắc sơn vĩnh mà tôi nói này ta có cho bò chạy bàn bò miền ở bắc sơn bàn tổng màn bịa rồi hay bị phù bàn bò miền ở bắc sơn này chạy tăng bị thay sao mày ba có cho bò bàn là tôi bò miền là cái nông ca chạy một hai tầm đầm bốn cứ bàn chiên bẩm bơi bịa rồi vậy ta có cho bò miền pan là ca chạy bàn bò miền ở bắc sơn nước tổng màn bịa rồi nơi trầm ngày tì là bò mùi cái ưu thế chia cố bẩm nón dương trong ao miền ca chạy nước đom rồi bịa rồi bên tai miền ca chạy bàn bò miền là đại lộ ở chợ tê chẳng tôi lấy cho ba chia từ tôi bàn nơi cầu100 ปีทั้งไงบรรจบในการใจบันปอร์มีในตามภูมิเต้บันปอร์มีในเนื้อเสซอลเตยระซาตกในคณะกรรมการคุมสังกัดริบจอมกาบัชนาวจังปอจีปรอดหรือก็ตามครูซานในเวรมวยแดงจ้องตะตัวบันในบันปอร์มีนี่คืออาเตยจะตรงในคณะกรรมการคุมสังกัดริบจอมกาบัชนาวเตยตะตัวยกบันโรดดองไงตีปีใครมีเท่านั้นตรำมองพรำสามสิบนาทีหรือสิบบาท ไอ้ต้องโจดมนาคาใจบันปอมีนบัชนาวนี่ก็จะบอกใจระเบียบไม่ต้องหลึกหนักภูมิบ้าก็จะบอสนาสมเอาไอ้มีนกาประกาศในกรมการเงินดำใบใจคนลุกคือมีนดำนางระบอกรมประชาคมสังกัดดำนางระบอกภูมิอาชาชีไม่ภูมิหรือก็สมาชิกภูมิดำนางระบอองค์การแม่รัฐบาลได้โชว์เจอสกิจการในตีนุดำนางระบอกกระปั้นโยบายได้ลูกจบบัญชีกระปั้นกุญแจในเป็นนุ ตัวอย่างนี้คือสัปดาห์อเมริกาออกจากออสไลน์ออกนี้บัตรสัญจรเคยท่ากาใจโดยดอลเอาใจในนามวยมินซึ่งนู่นใครท่าอาจมีนผิดลุ่มเอียงจะให้บันตายก็จะบอกเรื่องจอมออยบังการจิตกรมนำไปถูกกาใจสายจังเพื่อกี้ได้โยธากาใจสายบันปอร์มีนนี่มันมาครุบจงช่วยคือรวมจะบอกให้นางเรียกจอมยันกาบันไทยมันน้องกรม ตามจัดเพียบจะแสดงภูมิศาสตร์จะแสดงใจบันปอร์เมียนจุนอัลปิจิบรอดบ่าแต่ต้องเชื่อสมรู้จงกร้าวยุติเนียการโฆษณาบัชนาวระยะเปิดดับบุญทั้งไงหนึ่งจับประดามมวยแคร์เทียบโป้จับปีทั้งไงตีมาเพย์ขาอุสเพียรอหดดับทั้งไงตีปีแคร์มีตัวหน้าชามปีปอนด์ดับปีปอนด์ได้ตั้งปีบรรจับโจชนำขมายบอกมาเลยคณะปัตนโยบายหักโดยจีจับประดามพลายประกาศสมได้ดูดองหลักเนียแต่ก็จะบอกหนึ่งสมรบสมรู้ยุติเนียการโฆษณาบัชนาวอย่างเดิมได้ดับใบบรรทุบบรรทอยปลายกาตั
ការវិធីនេះសហការឧបត្ថម្ភដោយ Cambodia ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ Cambodia ជាផលិតផលពេទ្យពេអឹមនិងខំហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH ថាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញជូជាក្រុមហ
ដែលបង្ហាញពីភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែនាំមកគេសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហគមន៍សេរីរៀងខ្មែរលក់បន្លែសេរីរៀងផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលសូមតេតងលេខទូរស័ព្ទ0783២កែ ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីកងទ័ពវេនេស៊ុយឡាចេញមកគាំទ្រលោកប្រធានាធិបតីម៉ាឌូរ៉ូដោយឥតលក្ខខណ្ឌមុនមហាបតកម្មក្រុមប្រឆាំងនៅថ្ងៃពុធស្អែកជំនាញព័ត៌មាននេះមានបាត់អន្តរាគមន៍ពីព្រំសិនសូលីណាជំរាបសួរសូលីណា ជំរាបសួរសាផាន់សូលីណាមហាបតកម្មប្រឆាំងប្រធានាធិបតីវេនេស៊ុយឡាក្រុងនឹងធ្វើនៅថ្ងៃពុធស្អែកយុធាបានចេញមកគាំទ្រប្រធានាធិបតីម៉ាឌូរ៉ូពេញទំហឹងតែម្ដងហើយលោកម៉ាឌូរ៉ូក៏បានប្រកាសពង្រាយទីហានទូទាំងប្រទេសទៅទៀតនេះគឺជាបញ្ហាគួរឲ្យបារម្ភខ្លាំងណាស់សូលីណាពេលបតកម្មស្អែកនេះកងទ័ពអាចនឹងប្រើកម្លាំងបាយប្រឆាំងបាតកោបានមិនថានចឹងសូលីណា ជាសហព័ន្ធអញ្ចឹងហើយទៅប្រទេសចំនួន11នៅតំបន់អាមេរិកឡាទីនបានសុំឲ្យវេនេស៊ុយឡាធានាសិទ្ធិដល់បាតកោឲ្យពួកគេអាចដង្ហែក្បួនតវ៉ាតាមបែបសន្តិភាពតែម្ដងថាតើគេអាចជិះការប៉ះទង្គិចជាយថាហេតុបានទេបើបាតកម្មថ្ងៃពុធស្អែកនេះធ្វើទៅមែនព្រោះថាតាំងពីដើមខែមេសាមកក្នុងពេលមានបាតកម្មប្រឆាំងរដ្ឋាភិបាលគេច្រើនឃើញមានការប៉ះទង្គិចរវាងប៉ូលីសនិងក្រុមបាតកោហិង្សាប៉ះទង្គិចបានធ្វើឲ្យមានមនុស្ស
នោះស្ថានភាពនឹងធ្ងន់ធ្ងរហើយកន្លងមកប្រធាននាយកប្តីម៉ាឌីរ៉ូក៏ធ្លាប់គម្រាមប្រើកម្លាំងទ័ពបង្ក្រាបបាតុករដែរបកប្រឆាំងធ្លាប់អំពាវនាវឲ្យកងទ័ពតវ៉ាប្រឆាំងលោកម៉ាឌីរ៉ូដែរប៉ុន្តែការពីថ្ងៃច័ន្ទប្រមុខដឹកនាំកងទ័ពនិងរដ្ឋមន្ត្រីការពារជាតិបាននាំគ្នាចេញមុខសម្ដែងការគាំទ្រដល់លោកម៉ាឌីរ៉ូការគាំទ្រនេះជារឿងធម្មតាទេព្រោះតាំងពីណាពីណាមកកងទ័ពតែងតែគាំទ្រដល់លោក
ដែលទទួលមរណភាពកាលពីឆ្នាំ2013ស្ថានភាពពេលនេះតានតឹងណាស់សភុនកាលពីពេលតុលាការកំពូលសម្រេចរឹបអូសអំណាចសភាមកគ្រប់គ្រងនៅប៉ុន្មានសប្តាហ៍មុននេះក្រុមប្រឆាំងបានចោទថាវិជាការធ្វើរដ្ឋប្រហារប៉ុន្តែខាងកងទ័ពវិញបានចោទក្រុមប្រឆាំងថាផ្អែកតាមគោលការណ៍ពុស្ដាមនិយមជ្រុលដើម្បីបង្កអំពើអាក្រក់ការបះបោរលួចប្លន់កងទ័ពបានប្រើចោទរហូតពាក្យថាទង្វើភេរវកម្មទៀតផងក្រុមប្រឆាំងវិញបានចោទទៅកងទ័ពថាការពីអំណា
ថ្ងៃពុស្អែកនេះប្រហែលពិបាកនឹងសម្រេចបានណាស់អ្វីដែលគូបារម្ភលើសពីនេះគឺថាថ្ងៃពុស្អែកជាថ្ងៃខួបបដិវត្តន៍ឆ្នាំ1800ដែលបាននាំឯករាជ្យឲ្យវេនេស៊ុយអឡារដ្ឋអំណាចបានអំពាវនាវឲ្យមានការដោះស្រាយក្បួនទន្ទឹមនឹងក្បួនរបស់ក្រុមប្រឆាំងដែរគូរំលឹកថាមានមនុស្សជា 40,000នាក់បានស្លាប់ក្នុងមហាបាតកម្មកាលពីឆ្នាំ2014ចារដូច្នេះខ្ញុំសូមឲ្យសូលីណារំលឹកឡើងវិញបន្តិចពីវិបត្តិនៅវេនេស៊ុយអឡ
ដែលបានឈ្នះឆ្នោតចូលកាន់កាប់សភាគឺជាស្ថានភាពនយោបាយថ្មីព្រោះថាតាំងពីដើមរៀងមកសភាធ្លាប់តែស្ថិតក្រោមការគ្រប់គ្រងរបស់បកកណ្ដាលអំណាចប្រធាននាយកដ្ឋានដីម៉ាដេរ៉ូប្រកាសជាមិនសប្បាយចិត្តទេព្រោះថាលោកធ្លាប់មានអំណាចគ្រប់បែបយ៉ាងប៉ុន្តែសប្ដាហ៍មុននេះតឡាការកម្ពុជាបានស្ថិតក្រោមឥទ្ធិពលរបស់លោកម៉ាដេរ៉ូបានដកអភ័យឯកសិទ្ធិពីសមាជិកសភានិងបានសម្រេចចិត្តរឹបអូសអំណាចនៃទេពញ្ញត្
ដែលសាររឿងនេះតឡាការកម្ពុជាបានថយក្រោយមួយជំហានមកវិញតាក់ទងនឹងការសម្រេចដ៏អំណាចសភាសូមរំលឹកថាទន្ទឹមនឹងវិបត្តិនយោបាយវេនេស៊ុយអឡាកំពុងជួបវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរសេដ្ឋកិច្ចជាតិពឹងផ្អែកលើប្រេងដែលជាប្រភពចំណូលតែមួយគត់ ប៉ុន្មានឆ្នាំនេះប្រេងបានធ្លាក់ថ្លៃមួយជាបីធ្វើឲ្យរដ្ឋខាតចំណូលធ្ងន់របបដឹកនាំគឺតាមបែបសង្គមនិយមគឺរដ្ឋជាអ្នកចែកចាយស្បៀងអាហារសម្ភារៈប្រើប្រាស់ឲ្យប្រជាជនរបបដឹកនាំដែលរដ្ឋជាអ្នកគ្រប់គ្រងសបែបយ៉ាងនេះជាប្រភពនៃអំពើពុករលួយសហព័ន្ធព្រោះថាមានជនមួយចំនួនបានឆ្លៀតឱកាសលួចលុយរដ្ឋដាក់ហោប៉ៅផ្ទាល់ខ្លួន ប្រេងធ្លាក់ថ្លៃរដ្ឋខាតចំណូលប្រជាជនក៏កំពុងខ្វះចំណីអាហារនិងថ្នាំពេទ្យស្ទើរតែទាំងស្រុងដោយសារបញ្ហាអស់នេះហើយទើបបានជាមានហឹង្សាលួចផ្
ដែលមានការបោះឆ្នោតច្រើនជាងគេក្នុងស្រុកអញ្ចឹងហើយទើបប្រជាជនមិនពេញចិត្តនឹងរបបដឹកនាំរបស់លោកម៉ាដូរ៉ូទេកន្លងមកបកប្រឆាំងធ្លាប់ប្រមូលបានចំនួនស្នាមមេដៃប្រជាជនគ្រប់គ្រាន់ដើម្បីធ្វើប្រជាមតិទម្លាក់ប្រធានាធិបតីដើម្បីអាចរៀបចំការបោះឆ្នោតមុនណាត់ ប៉ុន្តែក្រុមប្រឹក្សាបោះឆ្នោតជាតិបានសម្រេចចិត្តជួការរៀបចំប្រជាមតិម្លោះហើយទើបបានជាវិបត្តិនយោបាយកាន់តែភុងជ្រៅទៅៗដោយសពថ្ងៃនេះឯងចាសូលីណាបាតកម្មនៅថ្ងៃពុធស្អែកទាមទារការបោះឆ្នោតមុនអាណត្តិតែលោកម៉ាឌូរ៉ូបដិសេធនៅសម្លាននេះមើលទៅប្រហែលជាមានការប៉ះទង្គិចហិង្សាដោយជាមិនផុតទេមែនទេសូលីណា ដោយបានជម្រាបពីខាងដើមអញ្ចឹងបើក្រុមបាតកោប្រឆាំងហ៊ានធ្វើខ្លាំងកងទ័ពអាចនឹងបង្ក្រាបក្រុមបាតកោបានអំណាចស្ថិតលើប្រធានាធិបតីស្ថិតលើរដ្ឋាភិបាលនិងកងទ័ពវេនេស៊ុយឡាកាន់កាប់ស្ទើរតែគ្រប់វិស័យក្នុងស្រុកបែបយ៉ាងផ្នែកផលិតនិងចែកចាយចំណីអាហារក្រុមហ៊ុនប្រេងធនាគារទូរទស្សន៍ឬក៏សហគ្រាសខ្ចីខ្ចងរថយន្តជាដើមនិយាយរួមទៅកងទ័ពមានអំណាចស្ទើរតែពេញដៃកងទ័ពគ្រប់ត្រួតប្រធានាធិបតីម
ប្រឆាំងនៅជាមួយជាតិឬក៏យើងប្រឆាំងនឹងជាតិនេះជាការដាក់ជំរើសដល់ក្រុមបាតកោច្បាស់ណាស់សុផុនអរគុណសូលីណាសម្រាប់បទអន្តរកម្មនៅរាត្រីនេះ កម្មវិធីព័ត៌មានរយៈពេល២មួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង៨យប់នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មាន២មួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង៧ព្រឹកស្អែកសូមអរគុណរ៉ូសារ៉ាបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិសុបារ